ឥឡូវនិយាយអំពីទស្សនៈរបស់លោកសំរងស៊ីរឿងគ្រួសារតកូលកម្មតាមពិតខ្ញុំស្រង់ទស្សនៈរបស់លោកសំរងស៊ីនេះដោយសារតែលោកបង្ហោះសារនៅលើបណ្ដាញសង្គម Facebook របស់លោកតាក់ទងនឹងរឿងមិនចំពោះតែក្រុមគ្រួសារតកូលកម្មទេគឺគាត់និយាយជាទូទៅហើយម្ដងទៀតខ្ញុំគិតថាលោកសំរងស៊ីគឺជាមេដឹកនាំដែលអាជីពយើងនិយាយពាក្យថាអាជីពគឺអ្នកនយោបាយអាជីពសិលធម៌គុណធម៌សេចក្តីថ្លៃថ្នូរភាពជាអ្នកដឹកនាំនៅក្នុងការលើកឡើងអំពីបញ្ហាសំបីតែម៉ោងហ្នឹងអ្នកទាំងអស់គ្នាច្បាស់ជាគិតថាអូលោកសំរងស៊ីនឹងវាយប្រហារលោកកឹមសុខានិងក្រុមគ្រួសារតកូលកម្មនេះយ៉ាងចាស់ដៃហើយលាក់នឹងលាក់អីអត់ទេលោកសំរងស៊ីអត់និយាយសោះពីរឿងបុគ្គលខ្ញុំសូមសរសើរលោកដោយស្មោះខ្ញុំសូមសរសើរការដែលមិនយករឿងបុគ្គលមកនិយាយហើយយករឿងជាតិមកនិយាយដែលនេះឯងដែលធ្វើឲ្យប្រជាពលរដ្ឋកាន់តែមានទម្ងន់ចិត្តកាន់តែធ្ងន់ទៅលើលោកសំរងស៊ីបើតែគាត់មិនកាន់ប្រទេសកាន់ការងារអីក៏ដោយក៏ប៉ុន្តែប្រជាពលរដ្ឋហាក់បីដូចជានៅមានសង្ឃឹមច្រើនមែនទែនទៅលើក្រុមការតស៊ូក្រៅប្រទេសតាមរយៈការដឹកនាំរបស់លោកសំរងស៊ីនេះណាហើយហ្នឹងហើយចាំមើល MMO ពួកគណៈបកប្រជាជនកម្ពុជាហ្នឹងហែកប៉ុន្តែមិនដឹងហែកយ៉ាងម៉េចទេព្រោះលោកកឹមសុខាលៀងជំរះស្អាតឲ្យលោកសំរងស៊ីបែបនេះហើយពួកខាង MMO គណៈបកប្រជាជនកម្ពុជាអាចលំបាកបន្តិចហើយខ្ញុំជូនពរឲ្យគាត់ជោគជ័យក្នុងការវាយប្រហារហែកលោកសំរងស៊ីទៀតចោះព្រោះអីគាត់ធ្វើមកជីវិតគាត់ហើយអឺរឿងដែលខ្ញុំលើកពីលោកសំរងស៊ីហ្នឹងគាត់និយាយចេះនៅលើ Facebook របស់គាត់គាត់ថាគាត់យករូបភាពមួយដែលនៅផ្ទះគាត់ក៏ដាក់ចេះថានៅឯផ្ទះជនបទរបស់ខ្ញុំចម្ងាយ50គីឡូម៉ែត្រពីទីក្រុងប៉ារីគាត់ឈរក្បែរចំការគាត់នៅផ្ទះតូចខ្ទមមួយគាត់ថាទោះជាឆ្ងាយយ៉ាងណាពីប្រទេសកំណើតភក្តីភាពចំពោះមាតុភូមិនិងសេចក្តីថ្លៃថ្នូរផ្ទាល់ខ្លួនគឺជាគុណតម្លៃដ៏សំខាន់ពីរដែលយើងត្រូវតែរក្សាឲ្យបានជាដាច់ខាតខ្លីខ្លឹមក៏ប៉ុន្តែខ្ញុំក៏បានស្រង់ខ្លឹមសារពួករបស់លោកសំរងស៊ីហើយនឹងចំហរបស់លោកដែលខ្ញុំនឹងយកមកពន្យល់ប្រាប់បងប្អូននៅថ្ងៃនេះដែរខ្ញុំមិនបានសម្ភាសផ្ទាល់ជាមួយលោកសំរងស៊ីទេប៉ុន្តែគាត់បានផ្ដល់បទសម្ភាសឲ្យទូរទស្សន៍អាស៊ីសេរីដែលមែនតើខ្ញុំពុំមានពេលវេលានឹងស្ដាប់ឲ្យបានអស់ទេដោយសារពេលវេលាបន្ថុចញុចពេកពេលដែលនេះនឹងខ្ញុំក៏បានស្ដាប់ខ្លះមិនបានស្ដាប់ទាំងអស់ប៉ុន្តែខ្ញុំបានស្ដាប់ខ្លះដោយសារបងប្អូនចែកជាវីដេអូឃ្លីបមកខ្ញុំក៏បានឮចំហរបស់លោកសំរងស៊ីដែលខ្ញុំសង្ខេបខ្លីដូចខាងក្រោមតើលោកសំរងស៊ីយល់យ៉ាងដូចម្ដេចចំពោះជំហររបស់ក្រុមគ្រួសារតកូលកម្មនិងកញ្ញាកម្មមនុស្សវិទ្យាជាពិសេសតកតងនៅក្នុងការដែលទៅធ្វើការឲ្យរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតនេះលោកសំរងស៊ីនិយាយយ៉ាងខ្លីអញ្ចេះគាត់ថានរណាទៅណាក៏ទៅសំខាន់អ្នកនៅត្រូវរួមគ្នាសង្គ្រោះជាតិយើងភាសានេះគឺជាភាសាសម្រាប់ដាស់តឿនដល់អ្នកស្នេហាជាតិអ្នកប្រជាធិបតេយ្យទាំងអស់ឲ្យយល់ថាពេលដែលអ្នកនយោបាយផ្លាស់ប្ដូរជំហរមិនមែនអ្នកស្នេហាជាតិទាំងអស់គេផ្លាស់ប្ដូរជំហរទេគោលការណ៍របស់ពួកគេគឺនៅតែសង្គ្រោះជាតិដូច្នេះបានន័យថាលោកសំរងស៊ីជាប្រធានគណៈបកសង្គ្រោះជាតិអ្វីដែលជាគុណតម្លៃរបស់លោកសំរងស៊ីនៅក្នុងរឿងនេះខ្ញុំនៅតែឲ្យគុណតម្លៃទៅដល់លោកកឹមសុខាប៉ុន្តែសោកស្ដាយដោយគាត់ធ្វើឲ្យកំពប់ច្រើនពេកនៅក្នុងពេលចុងក្រោយនេះគឺរឿងមួយបងប្អូនមានចាំទេនៅពេលដែលលោកហ៊ុនសែនព្យាយាមរំលាយគណៈបកសង្គ្រោះជាតិគឺមុននឹងរំលាយគណៈបកសង្គ្រោះជាតិគឺគាត់បានកែច្បាប់ដើម្បីឲ្យសកម្មជនឬតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិដែលជាថ្នាក់ដឹកនាំរបស់គណៈបកនេះដែលតុលាការតេឡេរបស់កម្ពុជាកាត់ក្តីឲ្យជាប់គុកជាទណ្ឌិតទាំងអយុត្តិធម៌ហ្នឹងឲ្យតែមេបកឬក៏អ្នកណាក៏ដោយបុគ្គលសំខាន់ហ្នឹងមានឈ្មោះថាជាទណ្ឌិតគឺគណៈបករបស់គាត់បើគាត់អត់លាឈប់គាត់អត់ចាស់ចោះចេញពីតំណែងគាត់អត់អីគឺគេនឹងរំលាយគណៈបកនឹងចោលនេះគឺជាច្បាប់ដ៏មហាចង្រៃឧត្តបាតមែនតើវាអត់ដែលមានច្បាប់នៅប្រទេសណាគេធ្វើច្បាប់ដើម្បីឲ្យតុលាការអត់ឯករាជ្យទៅផ្ដន្ទាទោសគេទាំងអយុត្តិធម៌យកមេគេជាប់គុកទាំងអយុត្តិធម៌ហើយពេលដែលគេកោលទោសគេទាំងគេមិនអាចការពារក្តីបានយុត្តិធម៌ហើយស្រាប់តែយកអាភិបជាទណ្ឌិតរបស់គេហ្នឹងមេដឹកនាំបកគេហ្នឹងគឺយកមកជាលេសក្នុងការរំលាយគណៈបកគេចោលបើមេដឹកនាំនោះមិនដកខ្លួនចេញពីគណៈបកនឹងមុនរំលាយគណៈបកសង្គ្រោះជាតិអញ្ចឹងលោកសំរងស៊ីបងប្អូនត្រូវចាំជាប្រវត្តិសាស្ត្របងប្អូនមិនចូលចិត្តគាត់ឬក៏ស្អប់ខ្ពើមគាត់តាមពួកគណៈបកប្រជាជនកម្ពុជាដែលជា MMO គេជួលឲ្យជេរឲ្យបន្តិចអីគាត់ហ្នឹងបងប្អូនត្រូវប្រកាន់គោលការណ៍សច្ចៈយុត្តិធម៌បងប្អូនត្រូវចាំថាប្រវត្តិសាស្ត្របានចារយ៉ាងច្បាស់ថាលោកសំរងស៊ីដែលជាប្រធានគណៈបកសង្គ្រោះជាតិសុកចិត្តលាឈប់ពីតំណែងជាប្រធានគណៈបកនេះដើម្បីទុកឲ្យលោកកឹមសុខាជាប្រធានស្ដីទីបានន័យថាម៉េចបងប្អូនទីមួយគឺលោកសំរងស៊ីជឿជាក់លើដៃគូរបស់គាត់ យើងដឹងទេអ្នកណាក៏ចង់បានអំណាចអ្នកណាក៏ចង់បានលៀបសការៈបុណ្យស័ក្តិដែរក៏ប៉ុន្តែលោកសំរងស៊ីគាត់លះបង់ចោលតំណែងនេះដោយសារគាត់ដឹងថាតំណែងវាគ្រាន់តែជារូបភាពទេសំខាន់គឺជាតិគឺគណៈបកសង្គ្រោះជាតិកុំឲ្យគេរំលាយបើសិនជាលោកមិនលាលែងពីតំណែងពីគណៈប្រធានគណៈបកហ្នឹងទេមិនទុកឲ្យលោកកម្មសខាកាន់ទេគឺច្បាស់ណាស់100%គណៈបកប្រជាជនកម្ពុជានឹងរំលាយគណៈបកសង្គ្រោះនេះជាតិនេះចោលព្រោះគេកែច្បាប់រួចទៅហើយច្បាប់ហ្នឹងគឺតន់ដិតដែលពាក់ព័ន្ធនៅក្នុងគណៈបកនេះហើយជាជួរដឹកនាំគឺត្រូវរំលាយគណៈបកនេះដោយស្វ័យប្រវត្តិដល់អញ្ចឹងទៅយកលោកកម្មសខាមកធ្វើជាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិគាត់សុកចិត្តលាលែងចេញពីតំណែងការតស៊ូ20 30ឆ្នាំកាត់គ្រាប់កាត់ភ្លៀងកាត់អីសពបែបយ៉ាងបានតំណែងជាប្រធានគណៈបកសុកចិត្តលះបង់តំណែងនឹងចោលដើម្បីទុកឲ្យលោកកម្មសខាចាំផ្ទះចាំមើលគណៈបកផងគាត់ចាក់ចេញទៅក្រៅប្រទេសព្រោះគេតាមធ្វើទុកបុកម្នេញណាហើយបើមិនចាក់ចេញទេគឺគេនឹងរំលាយគណៈបកសង្គ្រោះជាតិនេះចោលធ្វើប៉ុណ្ណឹងក៏នៅតែមិនរួចខ្លួនព្រោះការដឹកនាំបែបផ្ដាច់ការមិនចំពោះថាអស់លោកធ្វើអីទេយើងធ្វើទៅចូលសងគេគឺធ្វើហើយគឺគេនឹងរឹបបន្តិចដូចពោះថ្លាន់អញ្ចឹងបងប្អូនកម្រើករឹបកម្រើករឹបរើរឹបរឹបរឹបចុងក្រោយគឺលេបតែប៉ុណ្្នឹងទេហើយទាំងអស់គ្នានាំគ្នាលោកសំរងស៊ីក៏អត់មានជំរឿសអីទេព្រោះអារបៀបធ្វើច្បាប់ធ្វើអីហ្នឹងវាស្មោកគ្រោកវាកក្រិចវាដូចថាអាក្រក់ហួសហេតុពេកអញ្ចឹងគាត់ដើម្បីឲ្យសង្គ្រោះគណៈបកខ្លួនឯងបានគឺគាត់សុកចិត្តលះបង់តំណែងនឹងចោលឲ្យលោកកម្មសខាកាន់ចោះដល់តែពេលលោកកម្មសខាកាន់ក៏សង្គ្រោះជាតិអត់នៅគេរំលាយសង្គ្រោះជាតិគេចាប់លោកកម្មសខាដាក់គុកដដែលចុងបញ្ចប់គឺគណៈបកសង្គ្រោះជាតិរលាយដដែលប៉ុន្តែរលាយតែនៅក្នុងក្រដាស់ទេវាមិនរលាយនៅក្នុងឆន្ទៈទេរលាយចុងក្រោយបំផុតគឺគណៈបកសង្គ្រោះជាតិហ្នឹងគឺរលាយឈ្មោះមិនត្រឹមតែនៅក្នុងក្រដាស់ដែលការបំផ្លាញគឺរលាយនៅក្នុងសាលដីការបស់តុលាការកំពូលនៅថ្ងៃទី30ខែមេសាឆ្នាំ2026នៅពេលដែលលោកកឹមសុខាមិនប្តឹងតវ៉ាជំទាស់សាលដីកាដែលគេចាត់ទុកថាលោកជាជនក្បត់ជាតិដោយទាំងប្រធានគណៈបកសង្គ្រោះជាតិដោយទាំងសង្គ្រោះជាតិដោយទាំងរដ្ឋាភិបាលសហរដ្ឋអាមេរិកដែរនោះនេះគឺជាអ្វីដែលលោកកឹមសុខាធ្វើនៅក្នុងប្រវត្តិសាស្ត្រមួយដ៏ជូរចត់ដែលធ្វើឲ្យអំពើល្អរបស់គាត់ប្រមាណយកមកឆាចោលហើយមានឈ្មោះចូលរួមធ្វើឲ្យគណៈបកសង្គ្រោះជាតិនេះបាត់ឈ្មោះចង់និយាយថាមានភាពស្របច្បាប់ដោយរដ្ឋាភិបាលខ្មែរអាចរំលាយបានដោយសារតែគាត់មិនប្តឹងជំទាស់សាលដីកាហ្នឹងបើគាត់ប្តឹងជំទាស់ថាគាត់មិនទទួលយកសាលដីកាហ្នឹងរឿងនេះនឹងចារនៅក្នុងមួយជីវិតថាលោកកឹមសុខាអត់ទទួលស្គាល់សាលដីកាទេតែគាត់ជ្រើសរើសមិនប្តឹងសាលដីកាជាថ្នូរនៅក្នុងការដោះដូរឲ្យគាត់បានរស់នៅចេញក្រៅជាប់ឃុំ9ឆ្នាំនៅក្នុងផ្ទះនិយាយទៅអ្វីដែលគួរឲ្យសោកស្ដាយគឺរឿងចេះទេការតស៊ូធ្វើទុក្ករកិរិយារបស់លោកកឹមសុខានេះគឺជាគុណតម្លៃមួយដែលប្រជាពលរដ្ឋខ្មែរមិនអាចបំភ្លេចបានទេគ្មានអ្នកណាឈឺចាប់ជាងក្រុមគ្រួសារលោកកឹមសុខានិងលោកកឹមសុខាខ្លួនលោកទេដែលគេចាប់ធ្វើបាបក្នុងផ្ទះក៏ប៉ុន្តែអ្នកដែលឈឺចាប់ជាងគេជាងលោកកឹមសុខាដែរនោះគឺសកម្មជនដែលគាំទ្រលោកកឹមសុខានិងគណៈបក្សសង្គ្រោះជាតិដែលហែហប់ហើយដែលលក់ឆ្កែលក់អីយកមកធ្វើបាតកម្មហើយត្រូវអ្នកមួយចំនួនហ្នឹងគេចាប់ដាក់គុកដាក់អីដោយសារតែការដែលបដូរផ្ដាច់ការពារកាងដើម្បីឲ្យគេដោះលែងលោកកឹមសុខាដើម្បីឲ្យគិតថាលោកកឹមសុខាមិនមែនជាអ្នកក្បត់ជាតិមិនមែនអីចឹងណាគ្នាសុកចិត្តជាប់គុកជាប់ច្បាប់អ្នកខ្លះស្លាប់ខ្លួនអីចឹងទៀតដល់ឥឡូវលោកកឹមសុខាធ្វើទុក្ករកិរិយាបាន9ឆ្នាំស្រាប់តែនៅចុងក្រោយនៅពេលដែលទ្វាររបើករឿងនេះខ្ញុំស្រក់ទឹកភ្នែកបងប្អូនទ្វារដែលរបើកហើយជាជាងការដែលយើងដើរចូលតាមទ្វារហ្នឹងដើម្បីនេះគឺលោកកឹមសុខាសុកចិត្តសុំម្ចាស់ទ្វារដើម្បីឲ្យគាត់ចេញណាទ្វាររបើកហើយគណៈបកប្រជាជនកម្ពុជាទាល់ច្រកហើយការដែលត្រូវមានសម្បទាននយោបាយបើធ្វើតាំងពីអាឆ្នាំដំបូងនៅពេលដែលគេកំពុងតែចាប់គាត់ដាក់គុកដាក់ច្បាប់សកម្មជនសង្គ្រោះជាតិហ្នឹងគឺរត់ប្រសាច់ពេញព្រៃពេញស្រុកភូមិរត់ទៅថៃរត់ទៅអីខ្លោចផ្សារនារីព្រាត់ប្រាសគេចាប់ដាក់គុកនៅពេលនោះបើមេបកគាត់ធ្វើសម្បទានដូច្នេះគឺគណៈបកប្រជាជនកម្ពុជាក៏ត្រេកអរដែរហើយអត់មានរឿងវែងឆ្ងាយដែរប៉ុន្តែការតស៊ូដល់គណៈដល់និយាយទៅគឺនៅពេលដែលខ្ញុំចាំរឿងមួយដែលខ្ញុំសូមអធិស្ឋានខ្ញុំនិយាយរឿងកំប្លែងបន្តិចចោះដើម្បីឲ្យបងប្អូនបានស្ដាប់ព្រោះជួនកាលភាសាខ្លះងាយបែបអ្នកស្រុកទៅបងប្អូនស្រួលយល់មានមនុស្សម្នាក់គាត់ហែលទឹកចម្ងាយដែលហែលហ្នឹង25គីឡូដីជាការប្រកួតប្រជែងដ៏ស្រួចស្រាល់មួយនៅក្នុងការដែលហែលឆ្លងមហាសាគរដ៏វែងឆ្ងាយ25គីឡូម៉ែត្រគាត់ហែលទៅបាន24គីឡូ24គីឡូម៉ែត្រគាត់ហែលទៅនៅសល់តែ1គីឡូម៉ែត្រទៀតទេដល់គោលដៅបងប្អូនដឹងគាត់សម្រេចចិត្តយ៉ាងណាទេគាត់ហត់គាត់អស់កម្លាំងព្រោះហែល24គីឡូដីឲ្យបងប្អូនសាកគិតទៅមើលវាឆ្ងាយណាស់ប្រឹងណាស់អញ្ចឹងគាត់អស់កម្លាំងអាលីងពីខ្លួនហើយគាត់គិតថាបើគាត់ហែល1គីឡូដីនេះទៅមុខទៀតគឺគាត់នឹងស្លាប់ព្រោះគាត់អស់ដៃអស់ជើងហើយអ អញ្ចឹងគាត់មិនអាចហែលទៅមុខទៀតទេគាត់សុកចិត្តហែលថយក្រោយមកត្រើយ24គីឡូដីថយក្រោយវិញបងប្អូនសាក់គិតមើលជាការកំប្លែងទេបងប្អូននិយាយចឹងគិតថាអីចុះកំប្លែងម៉េះហែល24គីឡូដីនៅសល់1គីឡូទៀតហែលឲ្យផុតគិតថាហែលទៅមុខដឹងថាហែលលងទឹកស្លាប់ហើយព្រោះអស់កម្លាំងសុកចិត្តហែលថយក្រោយវិញព្រោះវានៅសល់24គីឡូដីមែនប៉ុន្តែតែទៅដឹងថាស្លាប់ហើយចឹងត្រូវតែហែលថយក្រោយ24គីឡូទៀតត្រូវហែលមកវិញឲ្យដល់ត្រើយខាងក្រោយសុកចិត្តហែលថយក្រោយដោយសារអីដោយសារជឿថាខ្លួនឯងទៅនឹងស្លាប់ចុះអាហែល24គីឡូដីហ្នឹងហេតុអីចឹងបានន័យគាត់នឹងហែល48គីឡូដីតាមពិតត្រូវហែលតែ1គីឡូដីទៀតតែប៉ុណ្ណោះគាត់នឹងដល់ត្រើយគាត់សុកចិត្តហែល24ថយក្រោយវិញដោយសារអីដឹងផ្លូវដែលហែលនឹងហើយអញ្ចឹងអាមុខហ្នឹងវាមិនដឹងថាវាយ៉ាងម៉េចអញ្ចឹងច្បាស់ហើយខាងនេះគឺយើងដើរថយក្រោយដូចយើងដើរទៅចកាមីនអញ្ចឹងយើងដើរតាមដានជើងយើងមកវិញយើងនៅសល់តែ3ជំហានទៀតនឹងឆ្លងផុតចកាមីនក៏ដោយប៉ុន្តែយើងដឹងថាមីននៅច្រើនណាស់អត់ច្បាស់ទេតែអាដានជើងដែលយើងដើរមកហើយរាប់រយរាប់ពាន់ម៉ែត្រនេះគឺយើងមានដានជើងអញ្ចឹងដើរតាមដានជើងថយមកវិញមកចំណុចដើមវិញទៅឲ្យរស់មានន័យអីបងប្អូនជោគជ័យក៏បរាជ័យអាការដែលរស់គឺរស់ហើយប៉ុន្តែរស់ដូចស្លាប់ចឹងហ្នឹងព្រោះអីយើងបោះបង់ចោលការតស៊ូ24គីឡូដីចោលបាត់ហើយហ្នឹងនេះជាអ្វីដែលលោកកឹមសុខាធ្វើដែលមែនតើបងប្អូនទាំងអស់អ្នកណាក៏មើលឃើញដែរតែបងប្អូនមើលមិនឃើញត្រង់ថាបងប្អូនជាអ្នកគាំទ្រលោកកឹមសុខាមិនចង់បង្ហាញអំពីការខកចិត្តរបស់ខ្លួនពេកអ្នកគាំទ្រលោកកឹមសុខាហ្នឹងចេះតែគិតថាហ្នឹងហើយស្អំចិត្តទៅព្រោះអីវាដូចផ្កាប់មុខមួយលោកកឹមសុខាខ្លាំងពេកដល់គាត់ប្រលេះកតុយលម៉កអញ្ចឹងទៅហើយទៅតែម៉ូតូគាត់ហើយប្រឡែងកតុយឲ្យធ្លាក់ចូលក្នុងបឹងផលិតអញ្ចឹងព្រលឹងប្រលេះចុះស៊ីផលិតអស់ហើយយើងមានអីទៀតលោកកឹមសុខាបាយបាយជាមួយនឹងកូនស្រីគាត់បានម៉ូតូមួយហ្នឹងគ្នាពីរនាក់ទៅអាកតុយលម៉កយើងហ្នឹងទៅក្នុងបឹងផុកទៅឥឡូវអ្នកដែលស្រង់ពីបឹងផុកហ្នឹងគឺលោកសំរងស៊ីអានេះទៅវិញទេនេះអញ្ចឹងហើយបានថាជូតទឹកភ្នែកបន្តដំណើរទៅទៀតលោកសំរងស៊ីគាត់និយាយថាគាត់មិនចាប់អារម្មណ៍នឹងរឿងបុគ្គលគាត់ចាប់អារម្មណ៍នឹងជាតិគាត់និយាយថាការសម្រេចរបស់បុគ្គលគឺជារឿងមួយប៉ុន្តែគាត់និយាយឃ្លាមួយដែលខ្ញុំចាប់អារម្មណ៍មួយទៀតគាត់ថាការចូលទៅកាន់ចាប់ដៃអីជាមួយរបបផ្ដាច់ការគឺមិនមែនជាការជួយជាតិទេគឺជាការបំផ្លាញជាតិធ្វើឲ្យជាតិនេះលិចលង់ធ្វើឲ្យជាតិនេះកាន់តែវេទនាដោយសារអីរបបផ្ដាច់ការមេដឹកនាំផ្ដាច់ការអត់បានទាំងដោះស្រាយបញ្ហា100ចំពុកហើយដល់តែពេលយើងចូលទៅយើងគិតថាដោះស្រាយបានបងប្អូនឥឡូវឧទាហរណ៍ថាឡានមួយដែលកំពុងបើកលើដងផ្លូវតកង់សវឹងស្រាឬក៏គាត់រងឥទ្ធិពលនៃគ្រឿងសូរ៉ាឬអីមិនអាចបើកបានទេក៏ប៉ុន្តែឡាននេះគឺវានៅធ្វើដំណើរបានទៀតបើសិនជាមានតកង់ល្អដូរទៅឡាននៅទៅដូចគ្នាអត់អីទេយើងដូរតកង់បើកព្រោះឡាននៅតែទៅបានតាសំខាន់តកង់បើទុកឲ្យគាត់បើកធ្លាក់ផ្លូវឬក៏បុកគេបុកឯងព្រោះគាត់ស្វឹងប៉ុន្តែផ្ទុយពីការដែលជួយឲ្យតកង់នេះបើកត្រង់ផ្លូវឬអីបានមានម្នាក់ទៀតដែលគេប្រាប់ថាអត់អីទេចាំខ្ញុំអង្គុយអែបក្បែរហ្នឹងហើយចាំខ្ញុំជួយប្រាប់ផ្លូវបើកទៀតហ៎ព្រោះការជួយបែបនេះនឹងធ្វើឲ្យអ្នកស្វឹងស្រានេះគាត់នឹងអាចយ៉ាងហោចណាស់ក៏យើងជួយប្រាប់ដែរថាកិច្ចឆ្វេងកិច្ចស្ដាំតើបងប្អូនដែលជិះនៅក្នុងឡានទុកចិត្តទេនៅពេលដែលមានអ្នកណាម្នាក់ទៅអង្គុយអែបតកង់សប្ងៃដោយលោកហ៊ុនម៉ាណែតកំពុងបើកហើយស្វឹងស្រាស្រាប់កម្មមនុស្សវិទ្យាគាត់ទៅអង្គុយក្បែរកៅអីហ្នឹងគាត់ប្រាប់ថាអត់អីចាំខ្ញុំជួយស្រែកជួយប្រាប់ខ្ញុំអត់ចេះបើកឡានហ្នឹងទេតែខ្ញុំដឹងនៅមុខនោះវាមានគល់នៅកន្លែងនេះវាមានដើមឈើកន្លែងនេះផ្លូវកោងកន្លែងនេះផ្លូវធ្លាក់ជ្រោះមានស្ពានឬក៏ផ្លូវនេះគឺគ្រោះថ្នាក់ខ្លាំងហើយចាំខ្ញុំជួយស្រែកប្រាប់តើសតិនៃអ្នកស្វឹងស្រាយើងស្រែកប្រាប់ហ្នឹងតើយើងមើលគាត់មើលឃើញទេគាត់លឺប៉ុន្តែផ្លូវហ្នឹងគាត់មើលឃើញ2 3អស់ហើយហ្នឹងតើកិច្ចទៅផ្លូវណាឥឡូវហើយយើងនៅក្នុងឡានហ្នឹងយើងជិះនៅកន្លែងណាបើមិនរត់ចុះចែកជើងគ្នាពីលើឡាននេះទេគឺយើងនឹងទៅជាមួយនឹងឡានហ្នឹងបើមិនបុកគល់ឈើក៏ធ្លាក់ស្ពានងាប់ដែរហើយស្លាប់ទាំងអ្នកដែលព្រូឡានដែលឯកប្រាប់ថាកិច្ចនេះកិច្ចនោះព្រោះបើយើងចូលទៅដូរចកោតហ្នឹងហ្មងចង់និយាយថាណែលោកហ៊ុនម៉ាណែតលោកស្វឹងស្រាហើយលោកមិនអាចបើកបរបានទេខ្ញុំសុំកាន់ចកោតហ្នឹងវិញលោកអង្គុយណែអាហ្នឹងទៅជាយើងច្បាស់ជាងមិនចឹងហ៎បងប្អូនព្រោះឡានវានៅតែទៅមុខទេវាអាចបុកគល់ឈើបុកអីតិចទីបានទៀតដោយសារតែឥទ្ធិពលនៃឡានហ្នឹងនៅប្រើបានសំខាន់គឺតកង់តែយើងទៅប្រាប់ថាអត់ដូរតកង់យើងទៅជួយអង្គុយប្រាប់តកង់តែតកង់ស្វឹងស្រាតកង់គេហៅថា DUI driving under influence អូអា DUI នេះអាបើកបរក្នុងស្ថានភាពស្វឹងបើនៅស្រុកអាមេរិកនេះគេចាប់ដាក់គុកបាត់ដកបាត់បើកបរទៀតកុំបាច់ថាមានព្រូឡានមិនព្រូឡានតែស្វឹងគេចុះឲ្យគេទៅដេកហើយគេឲ្យអ្នកអត់ស្វឹងឡើងមកបើកប៉ុន្តែកញ្ញាកម្មមនុស្សវិទ្យាគាត់ច្បាស់ក្នុងខ្លួនថាអត់ទេខ្ញុំអង្គុយនៅក្បែរហ្នឹងគឺខ្ញុំប្រកែខ្ញុំនឹងប្រាប់គាត់ថាណេះបាត់ឆ្វេងបាត់ស្ដាំហើយទៅហ្នឹងគឺមានទាំងគ្រួសារកម្មមនុស្សវិទ្យានៅក្នុងហ្នឹងដោយទាំងឪពុកគាត់ទៅទៀតតើយើងនឹងទៅដល់ឆ្ងាយដល់ប៉ុណ្ណាខ្ញុំកំពុងតែឆ្ងល់ឥឡូវលោកសំរងស៊ីគាត់ថាមិនអីទេបងប្អូនគាត់ក៏ ក៏និយាយដែរថាអ្វីៗវាច្បាស់លាស់អស់ហើយដោយអត់មានបាត់ប្របាក់មន្ទិលទេរួមគ្នាសង្គ្រោះជាតិគឺបានន័យថាធ្វើយ៉ាងម៉េចឲ្យស្មារតីសង្គ្រោះជាតិដូរប្រព័ន្ធកុំដូរបុគ្គលដូរចង់និយាយថារបៀបដឹកនាំរដ្ឋឡើងវិញឲ្យល្អទៅហើយធ្វើម៉េចបើគាត់ថាអ្នកណាទៅណាទៅទៅតែសរសើរគាត់មកគាត់ថាលោកកឹមសុខាមិនទាន់មានសិទ្ធិសេរីភាពអីធ្វើនយោបាយអីទេដូច្នេះគាត់ក៏ពិបាកនឹងមើលថាតើវានឹងទៅផ្លូវណាដែរគាត់ថាពេលនេះគាត់និយាយតែមួយម៉ាត់ខ្លីទេតែណាទៅណាទៅទៅយើងរួមគ្នាសង្គ្រោះជាតិយើងឡើងវិញ OK ឥឡូវខ្ញុំវិលមករឿងកញ្ញាកម្មមនុវិជ្ជាវិញថ្ងៃនេះគឺយើងឮសាររបស់កញ្ញាកម្មមនុវិជ្ជាផ្ដល់ព័ត៌មានឲ្យសារព័ត៌មាន AFP អន្តរជាតិក្រោយពីមិនដឹងថាគាត់ទៅធ្វើអីជាប្រិស័ទពិសេសគឺគាត់និយាយដូចនេះខ្ញុំនឹងដកស្រង់ប្រសាសន៍គាត់ដើម្បីឲ្យបងប្អូនបានដឹងថាតើកញ្ញាកម្មមនុវិជ្ជាគាត់ទៅធ្វើការងារឲ្យលោកហ៊ុនម៉ាណែតហ្នឹងគាត់ថាម៉េចតាមពិតគាត់ចេញមកការពារដោយគាត់ប្រើឃ្លាថាការដែលចូលទៅធ្វើការឲ្យរដ្ឋាភិបាលកម្ពុជាជាមួយលោកហ៊ុនម៉ាណែតនេះណាក្នុងតួនាទីជាប្រិស័ទពិសេសនេះកញ្ញាកម្មមនុវិជ្ជាប្រាប់សារព័ត៌មានអាមេរិក AFP នេះថាមិនពាក់ព័ន្ធនឹងឪពុករបស់កញ្ញាទេបានន័យថាមិនពាក់ព័ន្ធនឹងលោកកឹមសុខាទេហើយការទៅធ្វើការឲ្យរដ្ឋាភិបាលកម្ពុជានេះក៏មិនពាក់ព័ន្ធនឹងគណៈបកប្រឆាំងដែរឃ្លា2ដែលគួរឲ្យគាត់សម្គាល់ហើយចាំខ្ញុំបកស្រាយទី1គឺគាត់ថាអត់ពាក់ព័ន្ធនឹងឪពុករបស់គាត់ទេទី2គាត់ថាអត់ពាក់ព័ន្ធនឹងគណៈបកប្រឆាំងក្នុងន័យនេះគឺអត់ពាក់ព័ន្ធនឹងគណៈបកសង្គ្រោះជាតិទេពួកគណៈបកប្រឆាំងនៅទីនេះនៅតែសង្គ្រោះជាតិនឹងឯងដែលពួកគាត់នឹងដែលជាអ្នកតស៊ូមតិយូរហើយចង់ឲ្យឪពុកគាត់បានសិទ្ធគេទម្លាក់ចោលបាត់ចោលទាំងអស់ហើយមានសិទ្ធិនយោបាយពេញលេញហើយមិនតែប៉ុណ្ណោះគឺគណៈបកសង្គ្រោះជាតិហ្នឹងក៏បានរស់រានមានជីវិតឡើងវិញអីចឹងដែរទៅសូមអធិស្ឋានបងប្អូនខ្ញុំរកឯកសារសង្ខេបនៃបទសម្ភាសន៍គាត់មួយម៉ាត់សិនទៅក៏ប៉ុន្តែបងប្អូនចាំហើយរឿងតែពីរដែលធំដែលកញ្ញាកម្មមនុវិជ្ជានិយាយហ្នឹងគឺទី1គឺគាត់ថាអត់ពាក់ព័ន្ធនឹងឪពុកគាត់ទី2គឺអត់ពាក់ព័ន្ធនឹងគណៈបកសង្គ្រោះជាតិទេគណៈបកប្រឆាំងទេខ្ញុំរកឯកសារនេះមិនទាន់ទេវាកប់ច្រើនពេកជិត100ទំព័រហើយបងប្អូនសុំទោសម្នាក់ឯងក៏ប៉ុន្តែអញ្ចេះវិញអូនេះរកឃើញហើយបងប្អូនគាត់ថាគំនិតនយោបាយខុសគ្នារបស់គាត់និងគំនិតនយោបាយខុសគ្នារបស់រដ្ឋាភិបាលកម្ពុជាគឺជារឿងមួយដោយឡែកការទទួលខុសត្រូវរបស់យើងនៅពេលនេះគឺជារឿងមួយដោយឡែកទៀតគាត់ចង់និយាយថាយើងមានគំនិតទស្សនៈនយោបាយខុសគ្នាតែយើងអាចធ្វើការជាមួយគ្នាបានដោយដាក់ការខុសគ្នានឹងដោយឡែកទៅហើយសុខចិត្តធ្វើការជាមួយលោកហ៊ុនម៉ាណែតដើម្បីដោះស្រាយបញ្ហាជាតិនៅទីនេះគឺគាត់សម្ដៅទៅលើពីរយ៉ាងលោកហ៊ុនម៉ាណែតក៏បញ្ជាក់ដែរថាពីរយ៉ាងដែលកញ្ញាកម្មមនុវិជ្ជាអាចជួយធ្វើបានកញ្ញាកម្មមនុវិជ្ជាក៏បានបញ្ជាក់ថាទី1គឺធ្វើកិច្ចការអន្តរជាតិទី2គឺតកតងនឹងការជួយដោះស្រាយបញ្ហាព្រំដែនខ្មែរថៃធំណាស់បងប្អូននេះគឺជាបញ្ហាអាយុជីវិតជាតិមែនហើយបញ្ហាព្រំដែនថៃយក76កន្លែងខ្ញុំសប្បាយចិត្តនៅពេលដែលលើកញ្ញាកម្មមនុវិជ្ជាថាគាត់ចូលទៅលោកហ៊ុនម៉ាណែតគាត់និយាយដែរថ្ងៃហ្នឹងលោកហ៊ុនម៉ាណែតជួបជាមួយនឹងលោកអាចារ្យនិងអាចារ្យនីអីណានោះគឺអូលោកហ៊ុនម៉ាណែតមានសារច្រើនណាស់ខ្ញុំក៏ចង់និយាយពីរឿងសាររបស់គាត់រឿងព្រមជាតិហ្នឹងដែរក៏ប៉ុន្តែលោកហ៊ុនម៉ាណែតបញ្ជាក់ថាកញ្ញាកម្មមនុវិជ្ជាមកជួយរឿងកិច្ចការអន្តរជាតិការទូតហើយនិងកិច្ចការព្រំដែនកញ្ញាកម្មមនុវិជ្ជាក៏និយាយរឿងដូចនេះដែរឥឡូវខ្ញុំបកស្រាយបន្តិចពីរឿងកញ្ញាកម្មមនុវិជ្ជានិយាយថារឿងនេះចូលទៅគណៈបកប្រជាជនកម្ពុជាឬរដ្ឋាភិបាលកម្ពុជានេះអត់ប៉ះពាល់អត់ពាក់ព័ន្ធអីជាមួយឪពុករបស់នាងនិងមិនពាក់ព័ន្ធអីជាមួយគណៈបកសង្គ្រោះជាតិឬក៏គណៈបកប្រឆាំងខ្ញុំដកស្រង់ពីសារព័ត៌មាន AFP ខ្លួនឯងទេខ្ញុំបើគាត់និយាយខុសអីសារព័ត៌មាននិយាយខុសអីខ្ញុំអត់ដឹងប៉ុន្តែសារព័ត៌មាន AFP នេះគឺគេនិយាយប្រកាសដែរគាត់ថាមិនពាក់ព័ន្ធនឹងគណៈបកប្រជាជនកម្ពុជាហើយក៏មិនពាក់ព័ន្ធជាមួយនឹងគណៈបកប្រឆាំងក្នុងន័យនេះគាត់មិនប្រើពាក្យសង្គ្រោះជាតិតែគណៈបកប្រឆាំងគឺមានតែគណៈបកសង្គ្រោះជាតិតាព្រោះអីគាត់គឺជាមន្ត្រីជាន់ខ្ពស់នៃគណៈបកសង្គ្រោះជាតិតើរឿងអីដែលមិនពាក់ព័ន្ធនៅក្នុងគណៈបកប្រឆាំងខ្ញុំកំពុងតែឆ្ងល់កញ្ញាកម្មមនុវិជ្ជាមានដឹងទេថាកញ្ញាគឺជាមន្ត្រីជាន់ខ្ពស់នៃគណៈបកសង្គ្រោះជាតិតើកញ្ញាទទួលស្គាល់ទេថាគណៈបកសង្គ្រោះជាតិគេរំលាយបាត់ហើយមិនអញ្ចឹងឪពុករបស់កញ្ញាបានទទួលស្គាល់ថាគណៈបកសង្គ្រោះជាតិគេរំលាយតាមរយៈសាលដីកាអញ្ចឹងឥឡូវដល់ពេលកូនស្រីនៅក្នុងការបញ្ជាក់មកទៀតថាគណៈបកសង្គ្រោះជាតិហ្នឹងគេរំលាយមែនហើយមិនអញ្ចឹងដោយសារតែកញ្ញាបានទទួលស្គាល់ថាការចូលទៅធ្វើការឲ្យលោកហ៊ុនម៉ាណែតនេះមិនពាក់ព័ន្ធនឹងគណៈបកប្រឆាំងឬសង្គ្រោះជាតិចុះតួនាទីជាមន្ត្រីកិច្ចការសាធារណៈរបស់គណៈបកសង្គ្រោះជាតិដែលជាមន្ត្រីជាន់ខ្ពស់មួយដែលកញ្ញាបានកាន់ត្រានឹងរាប់ឆ្នាំមកហើយនេះ9ឆ្នាំមកហើយនេះទៅឯណា តើឯណាមិនឃើញលិខិតសុំលាលែងពីគណៈបកសង្គ្រោះជាតិ ដែលថាកញ្ញាអស់មានតួនាទី អស់មានអីលាឈប់ ឬមួយក៏ខ្ញុំមើលរំលងបងប្អូន សុំទោស ហើយក៏សុំទោសកញ្ញាកម្មមនុស្សវិទ្យាផង បើសិនជាមួងណារ៉េតមើលរំលងលិខិតលាឈប់ពីតំណែងជាមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិផ្នែកកិច្ចការសាធារណៈនេះ បើបងប្អូនបានដឹង ឬក៏កញ្ញាកម្មមនុស្សវិទ្យាបានឮ ផ្ញើឲ្យមួងណារ៉េតផង។ ប៉ុន្តែខ្ញុំមិនដូចជាឆក់ល្វែង ឬក៏រំលងកន្លែងហ្នឹងមួយ ខ្ញុំអត់ដែលឃើញលិខិតដែលគាត់លាលែងពីគណៈបកសង្គ្រោះជាតិទេ អត់ដែលសោះ។ ហើយក៏ខ្ញុំអត់ដែលឮលោកកម្មសខាលាលែងពីគណៈបកសង្គ្រោះជាតិដែរ អត់ដែលសោះ។ គឺគាត់នៅត្រានៅជាប់គណៈបកសង្គ្រោះជាតិនឹង នៅអ្នកណានិយាយអីលើកជ្រូងអី សំរងស៊ីកម្មសខាជាមនុស្សតែមួយ ទាំងក្រុម ទាំងកញ្ញាកម្មមនុស្សវិទ្យា ទាំងលោកកម្មសខាហ្នឹង ក៏មិនសប្បាយចិត្តនៅក្នុងការឲ្យគេនិយាយចឹង ព្រោះអីលោកហ៊ុនសែនហ្នឹងគាត់អត់ចង់ឲ្យសាធារណជនដឹងថាកម្មសខានិងលោកសំរងស៊ីជាមនុស្សតែមួយទេ។ ហើយរឿងនេះគឺយើងដឹងច្បាស់ដែរ។ ប៉ុន្តែរឿងដែលកើតឡើងនេះ គឺជារឿងខ្ញុំអត់រំពឹងទុកទេ អារឿងចូលទៅគណៈបកប្រជាជនឬរដ្ឋាភិបាលកម្ពុជា។ ប៉ុន្តែកញ្ញាកម្មមនុស្សវិទ្យាព្យាយាមការពារចំហនេះថាគាត់មិនចូលនេះមិនពាក់ព័ន្ធ។ តើមិនពាក់ព័ន្ធយ៉ាងដូចម្ដេចទៅ នៅពេលដែលយើងជាមន្ត្រីគណៈបកសង្គ្រោះជាតិ ចូលទៅធ្វើការឲ្យជាប្រិសិទ្ធពិសេសរបស់រដ្ឋាភិបាលកម្ពុជា ដឹកនាំដោយគណៈបកប្រជាជនកម្ពុជា តើកន្លែងណាដែលយើងគិតថាយើងអត់ពាក់ព័ន្ធនឹងគណៈបកសង្គ្រោះជាតិ? អាហ្នឹងទី1 ព្រោះអីយើងជាមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិ លើកលែងតែកញ្ញាកម្មមនុស្សវិទ្យាទទួលស្គាល់ថាសង្គ្រោះជាតិលលាយហើយ មានដែលនិយាយថាសង្គ្រោះជាតិលលាយហើយពីកាលតស៊ូដើម្បីឲ្យសង្គ្រោះជាតិរស់ឡើងវិញ ដើម្បីឲ្យពុកបានរួចផុតពីការធ្វើទុកបុកម្នេញរបស់លោកហ៊ុនសែនមកអាយុហើយ ដល់ពេលតស៊ូមិនជោគជ័យ សម្រាប់ឈប់តស៊ូ ហើយចុងក្រោយចុះចូលជាមួយនឹងគណៈបកឬក៏រដ្ឋាភិបាលកម្ពុជា ហើយការពារខ្លួនបែបនេះ ខ្ញុំជឿថាប្រជាពលរដ្ឋគេមិនអាចនឹងមើលឃើញដោយអ្វីដែលកញ្ញានិយាយទេ។ អាចនឹងការពារអញ្ចឹងទៀតទៅក៏បានដែរ មិនអីទេ ហក់មិនប៉ះពាល់នឹងឪពុករបស់នាងទេ។ ឪពុកនាងគឺជាប្រធានគណៈបកប្រឆាំង កូនស្រីបង្កើតរបស់លោកកឹមសុខា កញ្ញាកម្មមនុវិទ្យា ជាមន្ត្រីជាន់ខ្ពស់របស់គណៈបកប្រឆាំង ហើយយើងចូលទៅធ្វើការឲ្យរដ្ឋាភិបាលដែលធ្វើទុកបុកម្នេញយើង ធ្វើទុកបុកម្នេញគណៈបកប្រឆាំង ហើយយើងថាអត់ប៉ះពាល់ជាមួយនឹងឪពុក ពាក់ព័ន្ធអីជាមួយនឹងលោកកឹមសុខាទេ។ បងប្អូន ខ្ញុំនិយាយយ៉ាងខ្លី ហើយខ្ញុំនឹងនិយាយសាររបស់លោកហ៊ុនម៉ាណែតហ្នឹង គាត់និយាយថា អីចោះពួកប្រឆាំងហ្នឹងហេតុអីគាត់ប្រឆាំងថ្ងៃហ្នឹង? គាត់និយាយ លោកហ៊ុនម៉ាណែតនិយាយច្រើនរឿងហ្នឹង គាត់ថាគាត់កំពុងតែបង្រួបបង្រួមជាតិ ក្រែងអស់លោកចង់បានការបង្រួបបង្រួមជាតិអីហើយ។ ឥឡូវបើគេបង្រួបបង្រួមជាតិ គេស្វាគមន៍ឲ្យមកធ្វើការជាមួយនឹងរដ្ឋាភិបាលកម្ពុជា បើកទ្វារទទួល អស់លោកថាគេលក់ក្បាល អស់លោកថាជាលលក អស់លោកថាគេក្បត់ អស់លោកថាគេប្រែគេអីអញ្ចឹង។ តើយើងធ្វើការយ៉ាងម៉េចជាមួយគ្នានឹងកើត បើអស់លោកចិត្តចង្អៀតយ៉ាងនេះ? នេះជាភាសារបស់លោកហ៊ុនម៉ាណែត គាត់និយាយអំពីការបង្រួបបង្រួមជាតិ ហើយលោកហ៊ុនម៉ាណែតប្រើពាក្យរហូតដល់អញ្ចេះទៀតណា ដោយអ្វីដែលកញ្ញាកម្មមនុស្សវិទ្យានិយាយចឹង។ លោកហ៊ុនម៉ាណែតនិយាយថា ការដែលកញ្ញាកម្មមនុស្សវិទ្យាចូលមកធ្វើការជាប្រិសិទ្ធពិសេសនេះណា គឺអត់ពាក់ព័ន្ធនឹងការដែលនឹងគណៈបករបស់កញ្ញាទេ អត់ពាក់ព័ន្ធជាមួយនឹងរឿងបករឿងអីទេ គឺគាត់ថាបកនៅបកដដែល ឲ្យគាត់ប្រកាន់គោលចំហបកប្រឆាំងដដែល។ ខ្ញុំនឹងបញ្យល់នៅចុងក្រោយបន្តិចទៀត តកតងនឹងការដែលគេហៅថាលាមកចូលឈ្នាង ហើយចាប់ផ្ដើមគេហៅថានៅមិននៅយកជាប់ភ្នៅមកត្បៀតក្លៀក។ លោកហ៊ុនម៉ាណែតនិងលោកហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជា គាត់យកភ្នៅមកត្បៀតក្លៀក ដោយសង្ឃឹមថាកញ្ញាកឹមមនោវិទ្យានិងលោកកម្មសុខា គ្រួសារតកូលកម្មនេះចូលទៅហ្នឹងគឺស៊ីផុយហ៎ ព្រោះអីស្ដារមុខមាត់លើឆាកអន្តរជាតិស្អីលាក់នឹងលាក់ ក៏ប៉ុន្តែឥឡូវនេះវាទៅជាផុងខ្លួនទៅវិញ ព្រោះទី1 គឺធ្វើឲ្យទឹកថ្លារងពេកទៅ វាធ្វើឲ្យក្រុមលោកសំរងស៊ីកាន់តែមានឥទ្ធិពល ហើយធ្វើឲ្យលោកក្រុមលោកកម្មសុខាខ្លាយទៅជាអត់ប្រយោជន៍។ ដល់ពេលអត់ប្រយោជន៍ គាត់ចាប់ផ្ដើមមកជួយការពារក្រុមលោកកម្មសុខានិងកញ្ញាកឹមមនោវិទ្យា។ អីចុះបើគាត់ចេះការពារក្រុមគ្រួសារតកូលកឹម ឬក៏គណៈបកសង្គ្រោះជាតិនេះពីយូរមក ចាប់គាត់ដាក់គុកធ្វើអី? ខ្ញុំកំពុងតែឆ្ងល់។ ហើយដល់ឥឡូវចាប់ផ្ដើមបែរទៅជាអ្នកដឹកនាំដែលចាប់មេលោកកម្មសុខានឹងធ្វើទុកបុកម្នេញក្រុមគ្រួសារតកូលកឹមនេះតាំងពីដើមរៀងមក មកជួយការពារតកូលនេះវិញ ដោយសារផុងខ្លួន។ រឿងនេះល្អមើលមែនតើបងប្អូន។ ចឹងមិនថាអាប៉ោង នៅពេលដែលវាបើកក្របស្រួលផ្ដាំទៅលោកផែងហេងផង អាប៉ោងនេះគេបើកក្របទេលោកផែងហេង គេឲ្យគេសាររោងហើយទៀត ចឹងយើងនាំគ្នាទៅលេងរោងថ្មី ហើយរោងថ្មីហ្នឹងគេអាចបិទក្រប ប៉ុន្តែបើអាប៉ោងរបស់គណៈបកប្រជាជនកម្ពុជាទៅលេងដល់រោងណាក៏នៅតែបើកក្របចឹងដែរ។ ចាំត្រៀមលុយយកទៅចាក់ទៅ ហើយបើយកល្អកុំទៅចាក់អីក៏បានដែរ ព្រោះអីតែគេបើកក្របឲ្យយើងចាក់ហើយ គឺចាក់ឈ្នះហើយ គឺគេប្រមូលលុយចាប់យើងដាក់គុកទៀត ព្រោះវាអត់មានអីដែលគេ ព្រោះអាហ្នឹងដូចក្រុមក្រប7អញ្ចឹងណាបងប្អូន។ ចាំខ្ញុំបញ្យលលបែងក្រប7បន្តិចទៀត បាទ បងប្អូនឲ្យចេះឲ្យលបែងឲ្យអស់ឲ្យណានៃបដ ாய் ទៅ។ កាលមុនថាកតេ ឥឡូវចេះដល់អាប៉ោង ឥឡូវដល់អាក្រប7ហ្នឹងទៀត។ លបែងក្រប7នេះគឺមានជីវប្រវត្តិវាវែងឆ្ងាយ ហើយតកតងនឹងវ័យកុមាររបស់ខ្ញុំដែរ តែខ្ញុំគួរតែចែករំលែក តែបើថាផ្សាយមិនទាន់ ចាំលើកក្រោយ តែខ្ញុំនឹងបញ្យល។ លោកហ៊ុនម៉ាណែតគាត់និយាយថា នេះគឺជាការបង្រួបបង្រួមជាតិ ហេតុអីបានជាអស់លោកបកប្រឆាំងចង្អៀតចង្អល់ម៉េះ? គាត់និយាយចឹងណា គាត់ចាប់ផ្ដើមជួយការពារថាអត់ទេ យកកញ្ញាកម្មមនោវិទ្យាមកនេះគឺយកមកតែខ្លួនទេ ដើម្បីឲ្យជួយជាតិ អត់តាក់ទងនឹងគណៈបកនយោបាយ ឲ្យគាត់នៅគណៈបកនយោបាយគាត់ដដែលមើលទៅ គាត់យកចង់និយាយចឹង។ យកមកតែគំនិតដើម្បីជួយផ្សះផ្សាជាតិកញ្ញាកមនោបច្ចាក៏និយាយដែរថាទៅនេះទៅតែខ្លួនទេអត់មានពាក់ព័ន្ធនឹងឪពុករបស់លោកកញ្ញាអត់ពាក់ព័ន្ធជាមួយនឹងរឿងគណៈបកសង្គ្រោះជាតិទេប៉ុន្តែទៅក្នុងនាមជាមន្ត្រីគណៈបកសង្គ្រោះជាតិនៅក្នុងពេលដែលឪពុកនាងក៏ជាមនុស្សគាត់មេបកសង្គ្រោះជាតិដែរហ្នឹងខ្ញុំឲ្យឧទាហរណ៍ខ្លីមួយបងប្អូនលោកហ៊ុនម៉ាណែតនិយាយថាគេនយោបាយផ្សះផ្សាបង្រួបបង្រួមសោះហើយយើងទៅក្តិចក្តិចអាហ្នឹងដែរតែយើងចង់បានអីឲ្យប្រកបប្តីប្រពន្ធពីរនាក់មានសឡមួយចានសឡមានតែមួយចានទេហើយដាក់ឆ្នាំងភ្លើងទៀតដើម្បីឲ្យវាក្តៅគេថាសម្លអន់ចោះឲ្យតែក្តៅប្រពន្ធខ្មៅចោះឲ្យតែក្មេងខ្ញុំនិយាយតាមទ្រឹស្ដីប្រេះផ្ដាស់ដែលគេចាំតគ្នាទៅបងប្អូនរឿងចាស់រឿងក្មេងអីអាយុគ្រាន់តែជាតួលេខទេខ្ញុំនិយាយឲ្យបងប្អូនកំសាន្តសប្បាយទេតែឮពីដើមមកគេថាចឹងឯងសឡអន់ចោះតិចចោះនៅសម្លមិនឆ្ងាញ់ឬអន់អីអន់ចោះឲ្យតែវាក្តៅប្រពន្ធខ្មៅចោះឲ្យតែក្មេងសម្លមួយឆ្នាំងភ្លើងទូចមួយនិយាយទៅគឺចានមួយពីរអ្នករួមរយៈលុកសៃសម្រាប់ក្រុមគ្រួសារនេះថ្ងៃនេះមួងណារ៉េតដូចវែងឆ្ងាយទៀតស្អីចេញមករួមរយៈលុកសៃស្អីណាមកចេញពាក្យវែងឆ្ងាយទៀតហ៎ខ្ញុំចង់និយាយពាក្យនឹងមួយម៉ាត់ដែរបងប្អូនខ្លះឬសូពាក្យរួមរយៈអីហ្នឹងគឺដូចថាអាហាភាសពេកទេដឹងអីហើយចម្រៀងខ្មែរហ្នឹងពីដើមហ្នឹងហេតុអីបានគេច្រៀងពាក្យថាចានមួយពីរអ្នករួមរយៈលុកសៃអញ្ចឹងដូចជាវក់ស្ដាប់ហ៎អត់ទេពាក្យខ្មែរនេះពីរោះណាស់មកពីបងប្អូនអត់ដឹងអត្ថន័យពិតនៃពាក្យរួមរយៈហ្នឹងពាក្យខ្មែរយើងសទិសសូបានន័យថាពាក្យដែលមានសូដូចគ្នាតែមានសទិសស័ព្ទបានន័យថាខុសគ្នាសទិសន័យខុសគ្នាគឺន័យវាខុសគ្នាឧទាហរណ៍សទិសសូនៃពាក្យថារួមរយៈគឺសរសេរដូចសរសេរខុសគ្នាតែអានដូចគ្នារដាក់ស្រអួនិងមរសំយោគសញ្ញានិងកជើងខពាក្យនេះអានថារួមរយៈរួមរយៈនេះគឺមានន័យថាជាការរួមមេត្រីការរួមភេទការគេងនៅជាមួយគ្នាក្នុងប្រព័ន្ធសង្វាស់ជាប្តីប្រពន្ធជានិយាយទៅគឺជាការគេងនៅជាមួយគ្នាផ្លូវភេទនិយាយឲ្យស្រួលស្ដាប់យើងសរសេររួមរយៈជាមួយនឹងសញ្ញោសញ្ញាកជើងខក៏ប៉ុន្តែពាក្យមួយទៀតរួមរយៈដូចគ្នាសរសេររស្រអួនិងមរកជើងសអានរួមរយៈដូចគ្នាសំនៀងដូចគ្នាតាមពិតពាក្យទី2នេះគឺពាក្យពេញពាក្យថារួមរក្សាមិនមែនរួមរយៈដូចពាក្យខាងលើទេហើយនៅក្នុងចម្រៀងខ្មែរចានមួយពីរនាក់រួមរយៈលុកសៃនេះគឺគេសរសេរថាចានមួយពីរនាក់រួមថែរក្សាគ្នាមើលគ្នាលុះចាស់ចោងកោងខ្នងលុកសៃមិនមែនរួមភេទជាមួយគ្នាតតែស្លាប់ទេយើងកុំមើលទៅឃើញអាផ្លូវអាក្រក់ហ្នឹងកំប្លែងចឹងពេកខ្ញុំគ្រាន់តែបញ្យល់បងប្អូនថាពាក្យថារួមរយៈលុកសៃចានមួយពីរនាក់នេះគឺសំដៅទៅលើការស្រឡាញ់គ្នារួមថែរក្សាគ្នាគឺពាក្យភាសាខ្មែរមានន័យចឹងសទិសសូគឺសូដូចគ្នាតែសទិសន័យគឺន័យខុសគ្នារយៈគឺទី1គឺភេទទី2គឺរក្សាអញ្ចឹងសរសេរក៏ខុសគ្នាដែរគ្រាន់តែអានដូចគ្នាតែប៉ុណ្្នឹងឯងអញ្ចឹងពេលដែលខ្ញុំនិយាយថាចានមួយពីរនាក់រួមរយៈលុកសៃនេះគឺខ្ញុំសំដៅទៅលើការដែលទទួលទានអាហារមួយចានប្តីប្រពន្ធរួមថែរក្សាគ្នាយកចិត្តទុកដាក់គ្នាស្រឡាញ់គ្នាលុកសៃធ្វើអីធ្វើទៅក៏ប៉ុន្តែន័យនេះគឺវាបង្ហាញថាមិនមែនតែរួមរយៈលើក្រែទេគឺវារួមរក្សាថែគ្នាដែលមានន័យគ្រប់គ្រាន់ពីរស់ណាស់តែយើងចេះតែពលឹះអញ្ចឹងខ្ញុំនិយាយពីស្ត្រីប្តីប្រពន្ធពីរនាក់នេះគឺចានមួយពីរនាក់រួមរយៈលុកសៃថែរក្សាគ្នាលុកសៃចែកគ្នាក៏ប៉ុន្តែរឿងដែលសំខាន់គឺរឿងយ៉ាងម៉េចប្តីអត់ហូបហិលប្រពន្ធចូលចិត្តហិលប្តីថាបើត្រូវជាតិហិលវាឈឺកាពះឬក៏វាមានបញ្ហាប៉ុន្តែប្រពន្ធចូលចិត្តហិលយកតែមែនតែនហើយសម្លមានតែមួយចានប្តីប្រាប់ថាអូនណាឆ្នាំងភ្លើងយើងទូចប៉ុណ្ណឹងមានខ្ជូងមានអីវាពុះខក់ចឹងមែនប៉ុន្តែបងអត់ហូបហិលបានទេបងចង់ទទួលទានអាហារនេះជាមួយអូនឲ្យឆ្ងាញ់ពិសាចានមួយពីរអ្នករួមរយៈលុកសៃមែនហើយក៏ប៉ុន្តែកុំដាក់ម្ទេសអីអញ្ចឹងប្រពន្ធក៏បានប្រាប់ថាអត់អីទេកុំភ័យអូននឹងញិចម្ទេសតែមួយខាងបានទេទុកមួយខាងទៀតឲ្យបងប្រសាទៅបងកុំមកខាងអូនព្រោះអូនញិចតែខាងនេះបងឃើញណាម្ទេសវាដែតអញ្ចេះហើយបងទទួលទានតែខាងបងទៅអាខាងនោះអត់ហិលទេខាងនេះហិលបើយើងសាកគិតមកបន្តិចថាត្រូវហើយបើគាត់ញិចម្ទេសខាងចានគាត់វាហិលតែខាងគាត់ទេខាងនេះវាអត់អីអត់ហិលទេបងប្អូនចានតែមួយចានភ្លើងតូចមួយដែលចក្រានភ្លើងឬក៏ថាឆ្នាំងភ្លើងទូចមួយហើយពុះក្រាក់ទៀតហើយអត់មានខណ្ឌសីមាថាអានេះទឹកស្លការីអានេះទឹកស្លខ្ជាយឬក៏អត់អីទេគឺវាតែមួយហ្នឹង បើស្ងោជ្រក់គឺជ្រក់នៅក្នុងវល់វែកនៅក្នុងទាំងអស់ហើយនៅពេលដែលយើងញិចនៅមួយចំហៀងខាងហ្នឹងដែលយើងគិតថាមិនហិលណាចុះដល់ពេលដែលអាកំសួលហ្នឹងវាពុះទៅអានេះហ្នឹងវានឹងវិលពេញឆ្នាំងហ្នឹងអញ្ចឹងប្តីអត់អាចទទួលទានបានទេវាច្បាស់ជាហិលកហល់កាហាយវិធីដែលធ្វើដើម្បីកុំឲ្យចាននេះហិលបានគឺបងប្អូនធ្វើម៉េចបងប្អូនឲ្យប្តីអាចទទួលទានបានគឺដួសចានសឡដួសសឡមួយចាននេះចូលក្នុងចានផ្សេងហើយញិចម្ទេសនៅក្នុងឆ្នាំងភ្លើងនឹងចោះហើយទទួលទានម្នាក់ឯងចោះឲ្យប្តីគ្នាបាន។